កិច្ចប្រជុំមួយដើម្បីត្រៀមរៀបចំសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2019និងទិសដៅការងារសម្រាប់អនុវត្តឆ្នាំ2020របស់រដ្ឋបាលខេត្តពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពលោកកិត្តសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលមានការអញ្ជើញចូលរួមពីលោកអភិបាលរងស្រុកក្រុងកងកម្លាំងប្រដាប់អាវុធនិងលោកប្រធានអនុប្រធានមន្ទីរនានាជុំវិញខេត្តសរុបចំនួនជាង50នាក់បានប្រព្រឹត្តទៅនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2020នៅក្នុងសាលប្រជុំសាលាខេត្តពោធិ៍សាត់លោកខុតឧសភានាយករដ្ឋបាលសាលាខេត្តពោធិ៍សាត់បានជម្រាបជូនអំពីរបៀបវារៈនៃអង្គប្រជុំក្នុងថ្ងៃនេះមាន2របៀបវារៈទី1ត្រៀមរៀបចំសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2019និងទិសដៅការងារសម្រាប់អនុវត្តឆ្នាំ2020របស់រដ្ឋបាលខេត្តពោធិ៍សាត់ថ្ងៃទី25ខែកុម្ភៈឆ្នាំ2020អង្គសន្និបាតនេះដឹកនាំដោយអាយដាមអធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកកិត្តសុផាបានលើកឡើងថាជាកម្មវិធីដំបូងរបស់អាយដាមអធនិននឹងឡើងថ្លែងសន្ទរកថាបើកអង្គសន្និបាតនិងលោកខុតឧសភានាយករដ្ឋបាលសាលាខេត្តអាននៅរបាយការណ៍បូកសរុបលទ្ធផលការងារឆ្នាំ2019និងទិសដៅការងារសម្រាប់អនុវត្តឆ្នាំ2020របស់រដ្ឋបាលខេត្តពោធិ៍សាត់អាយដាមអធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នឹងណែនាំអំពីការធ្វើបទអន្តរាគមដែលបទអន្តរាគមទី1សម្ដៅឲ្យលោកស្នងការនគរបាលខេត្តពោធិ៍សាត់ស្ដីពីវិធានការបង្ការការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកទី2លោកប្រធានមន្ទីរបរិស្ថានខេត្តត្រូវធ្វើបទអន្តរាគមន៍ស្ដីពីវិធានការទប់ស្កាត់ការរុកទន្ទ្រានយកដីរដ្ឋខុសច្បាប់ក្នុងតំបន់ការពារធនធានធម្មជាតិនៅពេលរសៀលថ្ងៃទី25ខែកុម្ភៈឆ្នាំ2020អាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តនិងដឹកនាំអង្គសន្និបាតបន្តទី3លោកប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្រូវធ្វើបទអន្តរាគមន៍ស្ដីពីវិធានការទប់ស្កាត់បទល្មើសនេសាទនិងប្រេកឈើខុសច្បាប់ទី4លោកប្រធានមន្ទីរដែនដីនគរូបនីយកម្មនិងសំណង់និងសុរិយោដីត្រូវលើកឡើងអំពីយន្តការដោះស្រាយវិវាទដីធ្លីនៅក្រៅប្រព័ន្ធតុលាការទី5តម្រូវឲ្យលោកប្រធានការិយាល័យច្រកចេញចូលតែមួយស្ដីពីការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋទី6លោកប្រធានមន្ទីរធនធានទឹកនិងឧតុនិយមត្រូវលើកឡើងស្ដីពីការគ្រប់គ្រងទឹកនិងសហគមន៍កសិករប្រើប្រាស់ទឹកទី7លោកប្រធានមន្ទីរសុខាភិបាលខេត្តត្រូវលើកឡើងអំពីការផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យគំរូក្នុងវិស័យសុខាភិបាលនៅមន្ទីរពេទ្យបង្អែកស្រុកបកានទី8លោកអភិបាលស្រុកក្រកត្រូវលើកឡើងអំពីភូមិឃុំមានសុវត្ថិភាពទី9លោកប្រធានមន្ទីរអង្គភិបពន្ធដារខេត្តត្រូវលើកឡើងអំពីការផ្ដល់សេវាជូនប្រជាពលរដ្ឋនៅមានភាពយឺតយ៉ាវចំពោះប្រធានអង្គភិបនីមួយៗដែលឡើងធ្វើបទអន្តរាគមន៍មិនត្រូវយករបាយការណ៍មកអានតែត្រូវលើកឡើងអំពីចំណុចខ្លាំងខ្សោយចំពោះបទអន្តរាគមន៍នេះមិនត្រូវឲ្យលើសពី20នាទីឡើយនៅព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2020អាយដាមអធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នឹងធ្វើការបូកសរុបខ្លឹមសារអង្គសន្និបាតមកអាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងារចុះជួយខេត្តពោធិ៍សាត់មានមតិសំណេះសំណាលនិងបំពាក់គ្រឿងឥស្សរិយយសជូនបានសរសើរដល់មន្ត្រីរាជការក្នុងសាលាខេត្តដែលមានស្នាដៃឆ្នើមក្រៅពីនេះស្រុកក្រុងនិងមន្ទីរអង្គភាពជុំវិញខេត្តត្រូវរៀបចំតាំងពិព័រណ៍ស្នាដៃសកម្មភាពរបស់ខ្លួនសូមបញ្ជាក់ផងដែរថាសមាជិកសមាជិកាដែលត្រូវចូលរួមក្នុងអង្គសន្និបាតមាន247រូបរបៀបវារៈទី2សេចក្តីណែនាំស្ដីពីការធានានិរន្តរភាពការងាររដ្ឋបាលនិងការផ្ដល់សេវាក្នុងដំណើរការរៀបចំរចនាសម្ព័ន្ធថ្មី
នៃរដ្ឋបាលក្រុងស្រុកខណ្ឌដែលផ្អែកតាមគោលការណ៍របស់ក្រសួងមហាផ្ទៃបានធ្វើការណែនាំដល់រដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌមន្ទីរការិយាល័យនិងអង្គភាពពាក់ព័ន្ធនានារបស់ក្រសួងស្ថាប័នមានថ្នាក់ក្រុងស្រុកខណ្ឌទាំងអស់ឲ្យសហការគ្នាកត់ត្រានៅការផ្ទេរនិងការទទួលយកនៅសិទ្ធិកាតព្វកិច្ចនិងការទទួលខុសត្រូវទាំងអស់លើកិច្ចការនិងឯកសាររួមទាំងកម្មសិទ្ធិទ្រព្យសម្បត្តិចំណូលចំណាយបំណុលនិងថវិកាពីការិយាល័យអង្គភាពជំនាញនានាមកការិយាល័យអង្គភាពរដ្ឋបាលក្រុងស្រុកខណ្ឌតាមរចនាសម្ព័ន្ធថ្មីដើម្បីបន្តគ្រប់គ្រងចាត់ចែងដោយធានាឲ្យបាននូវនិរន្តរភាពដំណាក់ភាពប្រសិទ្ធភាពការងារក្នុងការផ្តល់សេវារដ្ឋបាលនិងសេវាសាធារណៈនានាជូនដល់ប្រជាពលរដ្ឋ